មានបារម្ភម្នាក់គាត់មានកូនប្រុសជាទីស្រឡាញ់ម្នាក់ហើយពួកគាត់បានមើលថែកូនបានយ៉ាងល្អដែលផ្ដល់ឲ្យកូនគាត់គ្រប់បែបយ៉ាងគាត់ប្រាថ្នាចង់ឲ្យកូនរបស់គាត់មានអនាគតល្អនិងមានការងារល្អល្អធ្វើដើម្បីចិញ្ចឹមជីវិតនៅថ្ងៃអនាគតប៉ុន្តែកំឡុងពេលដែលកូននោះរៀននៅវិទ្យាល័យគាត់ចាប់ផ្ដើមចង់ធ្វើឲ្យជីវិតរបស់ផងគាត់សប្បាយរីករាយគាត់បានលួចយកលុយរបស់ឪពុកគាត់ទៅចាយវាយជាមួយនឹងមិត្តភក្តិរបស់គាត់យ៉ាងសប្បាយរីករាយឪពុកក៏បានធ្វើការប្រមាណនិងណែនាំគាត់ហើយកូននោះក៏បានសន្យាថាគាត់ឈប់ធ្វើទង្វើនឹងទៀតហើយយូរបន្តិចក្រោយមកគាត់មានអារម្មណ៍នៅក្នុងចិត្តគាត់ធុញថប់យ៉ាងខ្លាំងគាត់ចង់ដើរលេងជាមួយនឹងមិត្តភក្តិអញ្ចឹងគាត់ធ្វើយ៉ាងម៉េចគាត់បានលួចយកសម្ភារៈមួយចំនួននៅក្នុងផ្ទះរបស់ផងគាត់លក់យកលុយចៃជាមួយនឹងមិត្តភក្តិរបស់ផងគាត់ថែមទៀតអញ្ចឹងនៅពេលដែលឪពុកដឹងឬក៏ពុកក៏បានឆាយកូននោះមកម្ដងទៀតហើយធ្វើការណែនាំគាត់ម្ដងទៀតអញ្ចឹងនៅថ្ងៃមួយកូននោះបានចាប់ចិត្តស្រឡាញ់នារីម្ចាស់ស្រស់ស្អាតម្នាក់គាត់និយាយទៅកាន់ឪពុកគាត់ថាពុកពុកសូមពុកជួយកាត់គូស្ដីដណ្ដឹងនាងរៀបការឲ្យកូនផងពីព្រោះកូនស្រឡាញ់នាងខ្លាំងណាស់អញ្ចឹងឪពុកគាត់បានឆ្លើយថាមិនអីទេកូនពុកនឹងខំប្រឹងស្វែងរកលុយដើម្បីរៀបការឲ្យកូនប៉ុន្តែកូននោះដោយក្តីស្រឡាញ់ចំពោះនារីម្នាក់នោះខ្លាំងពេកក៏អត់បានរងចាំពីរបស់ឪពុកគាត់ទេគាត់បានទៅរួមនៅជាមួយនឹងនារីម្នាក់នោះដោយមិនបានរៀបការអញ្ចឹងយើងឃើញថានៅពេលដែលគាត់ទៅរស់នៅជាមួយនឹងនារីម្នាក់នោះហើយរយៈពេល4ឆ្នាំក្រោយមកយើងឃើញថាបរិយម្នាក់នោះចាប់ផ្ដើមឆ្លោះទាស់ទែងជាមួយនឹងប្រពន្ធកូនរបស់ផងគាត់ហើយគាត់ចាប់ផ្ដើមដើរលេងជាមួយនឹងមិត្តភក្តិគាត់ចាប់ផ្ដើមផឹកស្រាគាត់ចាប់ផ្ដើមលេងល្បែងស៊ីសងស្រីយីអូនបងរាល់ថ្ងៃគ្រប់សម្បត្តិដែលឪពុកគាត់ចែកឲ្យគាត់គាត់លក់ចាយចំណាយទៅលើរបស់អត់ប្រយោជន៍ទាំងអស់ហ្នឹងទាំងអស់គឺគ្មានសល់អ្វីទៀតឡើយអញ្ចឹងយើងឃើញថាតាមរយៈទង្វើដែលគាត់បានធ្វើនេះគឺចុងក្រោយជីវិតរបស់ផងគាត់បានធ្លាក់ចុះដុនដាបคล้ายទៅជាមនុស្សវេទនាคล้ายទៅជាមនុស្សអាក្រក់ហេតុនេះហើយបានជាឪពុករបស់ផងគាត់ខកចិត្តចំពោះគាត់ហើយអស់សង្ឃឹមចំពោះគាត់ជាខ្លាំងតាមរយៈសាច់រឿងដែលខ្ញុំបានរៀបរាប់ខាងលើនេះវាមានភាពស្រដៀងគ្នាទៅនឹងរឿងមួយនៅក្នុងព្រះគម្ពីរអេសាយចំពោះ5ខ1ដល់ខ20ដែលបាននិយាយអំពីទង្វើដែលធ្វើឲ្យព្រះជាម្ចាស់ខកចិត្តនិងនាំមកនៅសេចក្តីវេទនាលើក្នុងព្រះគម្ពីរអេសាយចំពោះ5ខ1ដល់ខ20នេះគឺលោកអេសាយបានច្រៀងចម្រៀងភាពពួកអ៊ីស្រាអែលទៅនឹងចំការទំពាំងបាជូររបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ទ្រង់មានប្រហានតេយកចិត្តទុកដាក់ចំពោះចំការទំពាំងបាជូររបស់ព្រះអង្គជាខ្លាំងទ្រង់បានដាំទំពាំងបាជូរនោះនៅលើដីដែលមានជីជាតិល្អទ្រង់បានកាប់គាស់យកថ្មចេញទ្រង់បានសង់ប៉មសង់កំផែងដើម្បីការពារទំពាំងចំការទំពាំងបាជូររបស់ព្រះអង្គហើយទ្រង់ប្រាថ្នាចង់បានចំការទំពាំងបាជូរនោះបង្កើតផលដែលល្អបំផុតសម្រាប់ទ្រង់ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺចំការទំពាំងបាជូរដែលព្រះអង្គបានដាំព្រះអង្គខំប្រឹងថែរក្សាការពារជាខ្លាំងនោះមិនបានបង្កើតផលល្អតាមបំណងរបស់ផងទ្រង់នោះទេគឺផលរបស់គេបានផ្លាយទៅជាទំពាំងបាជូរព្រៃទៅវិញដូច្នេះតើព្រះអង្គនឹងធ្វើយ៉ាងម៉េចចំពោះចំការទំពាំងបាជូរនោះគឺព្រះអង្គនឹងរើរបងចេញហើយឲ្យសត្វចូលស៊ីបំផ្លាញចំការទំពាំងបាជូររបស់ទ្រង់ឯចំការទំពាំងបាជូររបស់ទ្រង់យើងឃើញថាគឺជាប្រជារាជរបស់ផងព្រះអង្គដែលបានបានស្ដាប់បង្គាប់ទ្រង់ប្រជាម្ចាស់ទ្រង់ចង់ឲ្យពួកគេរស់នៅក្នុងភាពបរិសុទ្ធទ្រង់ចង់ឲ្យគេរស់នៅក្នុងភាពសុចរិតទ្រង់ចង់ឲ្យគេរស់នៅក្នុងភាពយុត្តិធម៌និងស្ដាប់បង្គាប់តាមទ្រង់ប៉ុន្តែអ្វីដែលពួកគេបានឆ្លើយតបទៅព្រះអង្គវិញនោះគឺជាការកំចាយឈាមនិងសម្ដែងរមួយវិញហេតុនេះបានជាប្រជាម្ចាស់ព្រះអង្គមានប្រហារតីខកចិត្តចំពោះពួកគេជាខ្លាំងម្ល៉ោះហើយបានជាទ្រង់ផ្ដល់ឲ្យពួកគេជួបនូវសេចក្តីវេទនានិងការឈឺចាប់ជាច្រើននៅក្នុងជីវិតរបស់ផងពួកគេយើងមើលថាតើមានទង្វើអ្វីខ្លះដែលធ្វើឲ្យព្រះជាម្ចាស់ទ្រង់ខកចិត្តដែលអាចនាំឲ្យមានសេចក្តីវេទនាសម្រាប់ខ្លួនពួកគេ
យើងនឹងសិក្សាជាមួយគ្នានៅចំណុចទី1អំពីអ៊ីស្រាអែលមិនព្រមប្រព្រឹត្តតាមបំណងប្រហឫទ័យរបស់ព្រះជាម្ចាស់សូមឲ្យយើងទាំងអស់គ្នាបានផ្ទៀងជាមួយខ្ញុំនៅក្នុងខ1និងខ2ខ្ញុំនឹងអានជូនខ្ញុំសូមច្រៀងបទថ្វាយស្វឹងសម្លាញ់របស់ខ្ញុំគឺជាបទចម្រៀងច្រៀងពីស្វឹងសម្លាញ់ខ្ញុំខាងឯចំការតំពាំងបាជូររបស់ទ្រង់ថាស្ងួនសម្លាញ់ខ្ញុំទ្រង់មានចំការតំពាំងបាជូរនៅលើភ្នំដែលមានជីជាតិទ្រង់កាប់គាស់ដីហើយរើសយកដុំថ្មចេញរួចទ្រង់ដាំតំពាំងបាជូរយ៉ាងល្អបំផុតក៏សង់ប៉មមួយនៅជាកណ្ដាលហើយធ្វើធំធៀបគៀបផ្លែផងក្រោយនោះទ្រង់ប្រាថ្នាចង់ឲ្យតំពាំងបាជូរនោះកើតផលតែបានកើតផលខ្លាយជាតំពាំងបាជូរព្រៃវិញនៅត្រង់នេះជាទំនុកនៃបទចម្រៀងរបស់លោកអេសាយដែលគាត់បានច្រៀងរៀបរាប់ថ្វាយស្ងួនសម្លាញ់របស់លោកនោះគឺជាព្រះជាម្ចាស់តើទំនុកនៃបទចម្រៀងនេះលោកអេសាយគាត់បានច្រៀងរៀបរាប់អំពីអ្វីខ្លះយើងនឹងមើលជាមួយគ្នានឹងឃើញថានៅក្នុងទំនុកនេះគឺជាទំនួញនៃការខកចិត្តជាទំនួញនៃការអស់សង្ឃឹមជាខ្លាំងរបស់ព្រះជាម្ចាស់ជាស្ដែងហោរាអេសាយបានបង្ហាញថាព្រះជាម្ចាស់ទ្រង់មានចំការតំពាំងបាជូរដែលដាំនៅលើភ្នំជាកន្លែងដែលមានដីល្អប៉ុន្តែយើងឃើញថាទ្រង់បានកាប់គាស់ដីរើសយកថ្មចេញហើយបន្ទាប់មកព្រះអង្គបានដាក់ដាំតំពាំងបាជូរដែលល្អបំផុតនៅក្នុងចំការរបស់ទ្រង់មិនតែប៉ុណ្ណោះព្រះអង្គបានសង់ប៉មមួយដើម្បីមើលថែរក្សាការពារចំការតំពាំងបាជូររបស់ទ្រង់ដោយព្រះអង្គរំពឹងថាតំពាំងបាជូរដែលព្រះអង្គបានដាំនឹងបានបង្កើតផលដែលល្អបំផុតត្រង់ចំណុចនេះយើងឃើញថាព្រះជាម្ចាស់ទ្រង់ប្រៀបធៀបដូចទ្រង់ប្រៀបដូចជាកសិករឧស្សាហ៍ព្យាយាមម្នាក់ដែលខំប្រឹងធ្វើការយ៉ាងខ្លាំងក្រោមកម្ដៅថ្ងៃអញ្ចឹងគាត់ខំធ្វើការបែកញើសរហាមនិងមានភាពនឿយហត់ជាខ្លាំងក្នុងគោលបំណងចង់ឲ្យដំណាំរបស់គាត់ទទួលបានផលល្អនៅពេលដែលគាត់ឃើញថាចំការរបស់គាត់ខ្វះទឹកគាត់ខានទឹកគាត់ស្រោចទឹកនៅពេលដែលឃើញថាចំការដំណាំរបស់ផងគាត់ខ្វះជីគាត់ដាក់ជីថែមទៀតហើយខំជួយដីដើម្បីឲ្យដំណាំគាត់នឹងងាយស្រួលក្នុងការដែលលូតលាស់ហើយព្រះជាម្ចាស់ព្រះអង្គក៏ដូចគ្នាព្រះអង្គខំប្រឹងព្រះអង្គខំថែរក្សាចំការតំពាំងបាជូររបស់ព្រះអង្គឲ្យល្អដូចជាកសិករម្នាក់នោះដែរប៉ុន្តែគួរឲ្យសោកស្ដាយនៅចុងខ2បានបង្ហាញថាតំពាំងបាជូរដែលល្អរបស់ព្រះជាម្ចាស់គឺបានផ្លាយទៅជាតំពាំងបាជូរព្រៃតើហេតុអ្វីបានជាតំពាំងបាជូរអាចផ្លាយទៅជាតំពាំងបាជូរល្អអាចផ្លាយទៅជាតំពាំងបាជូរព្រៃបានតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យតំពាំងបាជូរល្អអាចផ្លាយទៅជាតំពាំងបាជូរព្រៃខ្ញុំចង់សួរបងប្អូនទាំងអស់គ្នាមួយថាតើបងប្អូនទាំងអស់គ្នាធ្លាប់ញ៉ាំតំពាំងបាជូរដែលលក់នៅទីផ្សារឬមួយក៏តំពាំងបាជូរព្រៃធ្លាប់អត់ចា៎ធ្លាប់ខ្ញុំក៏ធ្លាប់ដែរតាមរយៈបទពិសោធន៍ខ្ញុំធ្លាប់ញ៉ាំតំពាំងបាជូរដែលលក់នៅផ្សារហើយតំពាំងបាជូរព្រៃអញ្ចឹងតំពាំងបាជូរដែលលក់នៅផ្សារគឺរសជាតិខុសពីតំពាំងបាជូរព្រៃតំពាំងបាជូរនៅផ្សារយើងទិញមកយើងញ៉ាំទៅមានអារម្មណ៍ថាជូរអែមឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតប៉ុន្តែយើងឃើញថាអ្វីដែលខ្ញុំធ្លាប់ញ៉ាំតំពាំងបាជូរព្រៃគឺតំពាំងបាជូរព្រៃគឺរសជាតិជូរខ្លាំងខ្ញុំធ្លាប់ញ៉ាំវាពីមុនហើយខ្ញុំញ៉ាំតំពាំងបាជូរព្រៃហ្នឹងគឺខ្ញុំញ៉ាំជាមួយនឹងអំបិលបន្តិចខ្ញុំជិះលក់អំបិលបន្តិចទើបអាចញ៉ាំបានអញ្ចឹងបើសិនញ៉ាំតេអត់មានអំបិលបន្តិចគឺជូរខ្លាំងមែនទែនអញ្ចឹងខ្ញុំញ៉ាំវាប្រហែលជា4ទៅ5គ្រាប់ប៉ុណ្ណោះបើញ៉ាំច្រើនប្រកបជាមានបញ្ហាដល់ប្រព័ន្ធកយើងគឺវារងាប់កអញ្ចឹងយើងឃើញថាយើងត្រឡប់មកបទគម្ពីរយើងវិញតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យតំពាំងបាជូរល្អអាចផ្លាយទៅជាតំពាំងបាជូរព្រៃបើយើងគិតតាមបែបលក្ខណៈវិទ្យាសាស្ត្រយើងអាចសន្និដ្ឋានថាតំពាំងបាជូរល្អអាចផ្លាយទៅជាតំពាំងបាជូរព្រៃគឺប្រហែលនៅតំបន់នោះគឺមានពូជតំពាំងបាជូរព្រៃហើយប្រហែលមានខ្យល់បក់ទៅមកធ្វើឲ្យលំអងតំពាំងបាជូរព្រៃវាប៉ះជាមួយនឹងលំអងតំពាំងបាជូរល្អប្រហែលអាចផ្លាយទៅជាតំពាំងបាជូរព្រៃបានដែរ
មួយវិញទៀតគឺប្រហែលមកពីសត្វខ្មុំដែលក្រេបយកលំអងការទំពាំងបញ្ជូរព្រៃរួចហាមកទុំនៅលើដើមទំពាំងបញ្ជូរល្អធ្វើឲ្យលំអងទាំងពីរហ្នឹងលំអងទំពាំងបញ្ជូរព្រៃហើយនិងលំអងទំពាំងបញ្ជូរល្អនេះជួបគ្នាអញ្ចឹងវាអាចខ្លាយទៅជាទំពាំងបញ្ជូរព្រៃបានដែរនេះគឺជាការសំនិដ្ឋានមួយចំនួនដែលអាចធ្វើឲ្យទំពាំងបញ្ជូរល្អខ្លាយទៅជាទំពាំងបញ្ជូរព្រៃនេះក៏ដូចជាពួកអ៊ីស្រាអែលអញ្ចឹងដែរពួកគេបានខ្លាយទៅជាទំពាំងបញ្ជូរព្រៃគឺដោយសារតែពួកគេរស់នៅដោយទទួលយកឥទ្ធិពលនិងទំនៀមទម្លាប់របស់សាសន៍ដទៃដែលរស់នៅជុំវិញនោះពួកគេពួកសាសន៍ដទៃនោះគឺពួកគេពេញដោយអំពើបាបពួកអ៊ីស្រាអែលបានរស់នៅក្បែរគេអញ្ចឹងគេទទួលឥទ្ធិពលពីពួកសាសន៍ដទៃអញ្ចឹងធ្វើឲ្យពួកគេនឹងទទួលនៅអំពើបាបដែលពួកសាសន៍ដទៃបានប្រព្រឹត្តដែរអញ្ចឹងពួកអ៊ីស្រាអែលគេបានរៀនតាមសាសន៍ដទៃគេធ្វើជាគ្រូអាបមុខគេចងសម្ព័ន្ធជាមួយនឹងសាសន៍ដទៃតែធ្វើឲ្យជីវិតរបស់គេមានពេញដោយអំពើបាបតែយើងឃើញព័ត៌មាននៅក្នុងអេសាយចំពុក2ខ6ដែលបានបង្ហាញអំពីការនេះហើយហោរាអេសាយបានប្រើរូបភាពទំពាំងបញ្ជូរព្រៃគឺចង់ប្រៀបធៀបរាជរបស់ផងព្រះអង្គទៅនឹងពួកអ៊ីស្រាអែលដែលយើងឃើញនៅក្នុងខ7បានបង្ហាញអំពីការនេះព្រះជាម្ចាស់ទ្រង់សពព្រះហឫទ័យឲ្យអ៊ីស្រាអែលឲ្យព្រះអង្គសពព្រះហឫទ័យចំពោះអ៊ីស្រាអែលយ៉ាងខ្លាំងប៉ុន្តែជាក់ស្ដែងយើងឃើញថាព្រះអង្គបាននាំអ៊ីស្រាអែលទៅកាន់ទឹកដីសម្បយ៉ាគឺជាទឹកដីដែលល្អបំផុតនៅទីនោះបានរៀបរាប់នៅចោលយ៉ាងថាជំពូក8ខ7ដល់ខ10គឺកន្លែងដែលព្រះអង្គប្រទានឲ្យពួកគេរស់នៅគឺមានទឹកហូរចេញចូលគ្រប់ច្រកហោមានដំណាំគ្រប់ប្រភេទដើម្បីចិញ្ចឹមបីបាច់ថែរក្សាពួកគេគឺកន្លែងនោះគឺជាកន្លែងដែលល្អបំផុតដែលព្រះអង្គបានប្រទានឲ្យប្រជារាស្ត្ររបស់ផងព្រះអង្គហើយទ្រង់ចង់ឲ្យគេរស់នៅក្នុងភាពបរិសុទ្ធសម្រាប់ព្រះអង្គតែប៉ុណ្ណោះតែយើងឃើញនៅក្នុងចាប់នៅក្នុងនិខមនាងចំពោះ19ខ6ប៉ុន្តែផ្ទុយទៅវិញពួកគេមិនបានធ្វើអ្វីទៅតាមបំណងប្រាថ្នាដីត្រង់នោះទេគឺពួកគេបានបែរទៅជាប្រព្រឹត្តអំពើបាបនិងការអាក្រក់ជាច្រើនទាស់នឹងប្រាថ្នាដីរបស់ផងព្រះអង្គដូច្នេះតាមព្រះជាម្ចាស់ត្រង់នឹងធ្វើអ្វីដល់ពួកគេទាំងនោះយើងនឹងសិក្សាជាមួយគ្នានៅក្នុងចំណុចទី2ព្រះជាម្ចាស់ប្រកាសពីការដាក់ទោសចំពោះអ៊ីស្រាអែលនៅក្នុងខ7ដល់ខនៅក្នុងខ3ដល់ខ7សំទោសបើយើងក្រឡេកមកមើលនៅក្នុងអេសាយចំពុក1ខ2ដល់ខ3បានមានបន្ទូលថាអញបានចិញ្ចឹមបីបាច់រក្សាកូនតែវារាល់គ្នាបានបាក់បោនឹងអញវិញឯគោវាស្គាល់ម្ចាស់ហើយលាក៏ស្គាល់ស្នូករបស់ម្ចាស់វាដែរប៉ុន្តែអ៊ីស្រាអែលមិនស្គាល់សោះរាសអញមិនពិចារណាទេនៅត្រង់ចំណុចនេះយើងឃើញថាពួកគេមិនស្គាល់ព្រះដែលបានចិញ្ចឹមបីបាច់ថែរក្សាពួកគេនោះទេពួកគេត្រឡប់ជាបះបោប្រឆាំងនឹងទ្រង់ទៅវិញពួកគេបានខ្លាយទៅជាពូជទំពាំងបញ្ជូរព្រៃយ៉ាងពិតប្រាកដហើយនៅក្នុងជីវិតរបស់ពួកគេគឺពួកគេពោពេញទៅដោយអំពើបាបដែលយើងឃើញនៅក្នុងអេសាយចំពុក1ខ4បានពិពណ៌នាអំពីអំពើបាបរបស់គេគឺអំពើបាបគេខ្លាំងមែនទែនជាព្រះអង្គបានពណ៌នាប្រទេសដ៏មានបាបជាពូជសាសន៍ដែលផ្ទុកដោយអំពើបាបអញ្ចឹងឃើញថាទាំងប្រទេសរបស់ផងគេទាំងមូលគឺពេញដោយអំពើបាបហើយនេះនៅក្នុងខ3បានបង្ហាញថាព្រះអង្គនឹងធ្វើការវិនិច្ឆ័យព្រះអង្គឲ្យវិញរបស់ផងព្រះអង្គធ្វើការវិនិច្ឆ័យចំពោះរឿងក្តីរបស់ផងព្រះអង្គបានកើតក្តីនឹងចំការទំពាំងបញ្ជូររបស់ទ្រង់នៅត្រង់នេះយើងឃើញថាព្រះអង្គខកចិត្តចំពោះពួកគេជាខ្លាំងដោយសារតែព្រោះដោយសារតែពួកគេបានប្រព្រឹត្តខុសនឹងបំណងប្រាថ្នារបស់ព្រះជាម្ចាស់ពួកគេធ្វើខុសម្ដងហើយម្ដងទៀតពួកគេមិនចេះរៀងចារសោះព្រះអង្គដាក់ទោសគេហើយគេនៅតែធ្វើតទៀតអញ្ចឹងពួកគេដូចជាមិនរៀងចារអំពីអំពើបាបរបស់ផងពួកគេពីការដាក់ទោសរបស់ផងព្រះជាម្ចាស់សោះអញ្ចឹងយើងឃើញថានៅក្នុងខ4ព្រះអង្គសួរព្រះអង្គសួរខ្លួនព្រះអង្គថាសួរខ្លួនឯងថាតើគួរឲ្យអញធ្វើអ្វីទៀតដល់ចំការទំពាំងបញ្ជូររបស់អញនេះមិនខុសអ្វីពីកូនដែលបានដើរតាមដំបូន្មានរបស់ឪពុកម្ដាយនោះទេគឺពួកគេបានប្រព្រឹត្តទង្វើដែលសង្គមស្អប់ខ្ពើមហ
ហើយក៏មានកូនមួយចំនួនហ្នឹងក៏ហ៊ានលើកដៃវាសម្រាប់ឪពុកម្ដាយបងប្អូនខ្លួនឯងយើងឃើញថានៅពេលដែលឪពុកម្ដាយគាត់មានកូនបែបនេះគាត់តែងតែមានសំណួរមួយចំនួនសួរមកកាន់ខ្លួនឯងហេតុអ្វីបានជាខ្ញុំមានកូនអញ្ចឹងតើខ្ញុំមានកម្មពីអ្វីទៅជាធម្មតានៅពេលដែលកូនខ្លួនប្រព្រឹត្តអំពើបែបនោះឪពុកម្ដាយឬចាស់ចាស់ដែលយើងធ្លាប់ឮគាត់តែងនិយាយថាអីកូននឹងកាត់ទៅណាគេហ្នឹងកាត់ទៅរកឪឬកាត់ទៅរកម៉ែឬមួយកាត់ទៅរកអ្នកជិតខាងទៅទៅអញ្ចឹងយើងឃើញថាកន្លែងនេះគឺយើងសួរថាតើកូននឹងកាត់ទៅរកណាព្រះអង្គក៏សួរខ្លួនព្រះអង្គដែរថាតើទូពេលបាយជូរនឹងកាត់ទៅរកមិនទៅរកណាទៅកាត់ទៅរកព្រះឬក៏កាត់ទៅរកតំពាំងបាយជូរល្អឬក៏តំពាំងបាយជូរព្រៃនេះគឺព្រះអង្គចង់បញ្ជាក់នេះមិនខុសពីអ្វីដែលព្រះជាម្ចាស់ដែលព្រះអង្គចង់បាននោះទេគឺព្រះអង្គចង់ឲ្យពួកគេស្ដាប់បង្គាប់ព្រះអង្គប៉ុន្តែពួកគេបានធ្វើឲ្យព្រះជាម្ចាស់ខកចិត្តយ៉ាងខ្លាំងដោយព្រោះទង្វើរបស់ផងពួកគេទើបព្រះជាម្ចាស់ព្រះអង្គបានផ្ដល់ឲ្យពួកគេរងទុក្ខវេទនាជួបការលំបាកជាច្រើននៅក្នុងជីវិតរបស់ផងពួកគេឥឡូវនេះដូចដែលយើងបានឃើញច្បាស់ពីចរិតលក្ខណៈរបស់ពួកអ៊ីស្រាអែលគឺគេបានខ្លាចទៅជាទំពាំងបាយជូរព្រៃពួកគេជ្រើសរើសការមិនស្ដាប់បង្គាប់ព្រះដោយបដិសេធចោលទ្រង់ហើយពួកគេជ្រើសរើសការរស់នៅដោយខ្លួនឯងពួកគេមិនត្រូវការគោរពទៅចំពោះព្រះជាម្ចាស់ទៀតទេដូច្នេះហើយនេះយើងមើលនៅក្នុងខ5និងខ6ព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់អំពីលទ្ធផលដែលព្រះអង្គនឹងធ្វើសម្រាប់ពួកគេខ្ញុំនឹងអានជូនសំភារជាមួយខ្ញុំឥឡូវនេះអញនឹងប្រាប់ឲ្យឯងរាល់គ្នាដឹងជាអញនឹងធ្វើអ្វីដល់ចំការទំពាំងបាយជូររបស់អញនោះគឺអញនឹងរើរបងចេញនោះសត្វនឹងចូលស៊ីបំផ្លាញអញនឹងរំលងកំផែងចេញនោះចំការនឹងត្រូវជន់ឈ្លីទៅអញនឹងបំផ្លាញអស់រលីងនឹងគ្មានអ្នកណាកាត់លួសឬជ្រួយដីទៀតឡើយគឺនឹងកើតមានអញ្ចាញហើយនឹងបណ្ដាដុំឡើងវិញហើយអញនឹងបង្កប់ដល់នេះថាមិនឲ្យធ្លាក់ធៀងមកលើចំការនោះតទៅយើងឃើញថានៅកន្លែងនេះគឺព្រះអង្គបានដាក់ទោសពួកគេព្រះអង្គនឹងរើរបងចេញព្រះអង្គនឹងរំលងកំខែងចេញនេះមានន័យថាព្រះអង្គលែងការពារថែរក្សាពួកគេទៀតហើយព្រះអង្គនឹងបើកឲ្យពួកសត្វបតីចូលមកបំផ្លាញពួកគេលើពីនេះទៀតព្រះអង្គនឹងបង្អាក់ព្រះពរដែលព្រះអង្គធ្លាប់ប្រទានពរឲ្យគេដោយជាព្រះអង្គហាមមិនឲ្យមានភ្លៀងធ្លាក់មកលើចំការតំបែងបញ្ជូរបែបដូច្នោះដែរគឺព្រះអង្គនៃប្រទានពរដល់គេទៀតហើយមួយទៀតយើងឃើញថានៅចុងខ7បានបង្ហាញថាព្រះអង្គចង់បានសេចក្តីយុត្តិធម៌តែមើលបានតែការកម្ចាយឈាមវិញក៏ប្រាថ្នាចង់បានសេចក្តីសុចរិតដែរតែមើលបានតែសម្រេចរលួយវិញអញ្ចឹងនេះវាហាក់ដូចហាក់បីដូចជាខុសពីបំណងប្រាថ្នាតីរបស់ព្រះអង្គព្រះអង្គចង់ឲ្យពួកគេរស់នៅក្នុងភាពត្រឹមត្រូវព្រះអង្គចង់ឲ្យគេរស់នៅក្នុងភាពសុចរិតព្រះអង្គចង់ឲ្យគេរស់នៅក្នុងភាពយុត្តិធម៌ប៉ុន្តែពួកគេបែរទៅជាប្រព្រឹត្តអំពើបាបដែលនាំឲ្យខ្លួនត្រូវទទួលសេចក្តីលំបាកនិងការឈឺចាប់ទៅវិញដូចជាឪពុកម្ដាយតែងតែប្រាប់កូនកូនកុំធ្វើនេះកូនកុំធ្វើនោះប្រយ័ត្នមានគ្រោះថ្នាក់ប៉ុន្តែកូនភាគច្រើនគាត់ចូលចិត្តធ្វើអ្វីដែលឪពុកម្ដាយហាមឪពុកម្ដាយហាមអីគឺគាត់ចូលចិត្តទៅធ្វើនឹងអញ្ចឹងលទ្ធផលរបស់កូននោះគឺពួកគេនឹងទទួលគ្រោះថ្នាក់ហើយអ៊ីស្រាអែលក៏ដូចគ្នាព្រះអង្គឲ្យគេស្ដាប់បង្គាប់តាមទ្រង់តែគេល្មើសនឹងទ្រង់ធ្វើតាមចិត្តខ្លួនឯងអញ្ចឹងនេះគឺជាអ្វីដែលពួកអ៊ីស្រាអែលបានឆ្លើយតបទៅចំពោះព្រះជាម្ចាស់វិញហើយនៅក្នុងចំណុចទី3យើងនឹងសិក្សាជាមួយគ្នាអំពីសេចក្តីវេទនាដែលត្រូវធ្លាក់មកលើពួកអ៊ីស្រាអែលនៅក្នុងខ8ដល់ខ20សូមទៀងជាមួយខ្ញុំនៅក្នុងខ8វេទនាដល់ពួកអ្នកដែលសង់ផ្ទះភ្ជាប់គ្នាហើយគៀប្រមោស្រ័យចំការតគ្នាឥតមានចន្លោះណាឡើយទាំងបណ្ដាលឲ្យឯងរាល់គ្នានៅតែឯងនាងយកស្រុកវិញត្រង់នេះបានបង្ហាញថាពួកគេមានចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិរបស់អ្នកដទៃមកធ្វើជាទ្រព្យសម្បត្តិរបស់ខ្លួនហើយលទ្ធផលរបស់ពួកគេយើងបានឃើញនៅក្នុងខ9ព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលដាក់ត្រជាខ្ញុំថាពិតប្រាកដជាផ្ទះជាច្រើននោះនឹងត្រូវចោលទៅទេគឺជាផ្ទះធំល្អផងឥតមានអ្នកណានៅឡើយយើងឃើញថាទោះបីជាពួកគេមានផ្ទះធំស្ក
ឹមស្កៃល្អស្អាតយ៉ាងណាក៏ដោយគឺព្រះអង្គបានមានបន្ទូលថាផ្ទះគេនឹងនៅទៅទេមានមនុស្សនៅទេយើងឃើញថាផ្ទះធំប៉ុន្តែអត់មានមនុស្សនៅវាដូចជាអត់ប្រយោជន៍សោះសម្រាប់យើងទាំងអស់គ្នាមួយទៀតនៅក្នុងខ10ព្រះអង្គបានបង្ហាញថាក្បិតចំការទំហំ10រៃនឹងបានទឹកទំពាំងបាជូតែ2ប៉ោតហើយពួយពង្រួ10ថាំងនឹងច្រូតបានតែ1ថាំងទេដោយសារភាពលុបលុនចង់បានដីរបស់អ្នកដតីនៅត្រង់នេះព្រះអង្គបានបង្ហាញថាព្រះអង្គនឹងដកផលដំណាំដែលពួកគេបានដាំពួកគេពេលដែលពួកគេបានដាំដំណាំគឺផលរបស់ផងគេនឹងទទួលបានតិចបំផុតយើងឃើញថាចំការទំហំ10រៃគឺត្រូវគឺទទួលបានទឹកទំពាំងបាជូតែ2ប៉ោតប៉ុណ្ណោះយើងឃើញថាដីទំហំ10រៃនេះគឺស្មើនឹង3ហិកតាគឺធំមែនទែនហើយទឹកទំពាំងបាជូ2ប៉ោតហ្នឹងគឺស្មើតែ50លីត្រប៉ុណ្ណោះអញ្ចឹងដី3ហិកតាប្រមូលផលមកបានតែ50លីត្រតើវាយ៉ាងម៉េចវាតិចបំផុតនៅក្នុងលទ្ធផលដែលពួកគេនឹងទទួលបាននេះដោយសារតែពួកគេលោភលន់មួយទៀតយើងឃើញថាពូជជំនួស10ថាំងច្រូតបានតែ1ថាំងទេអញ្ចឹងយើងឃើញថា10ថាំងគឺស្មើនឹង100គីឡូហើយ1ថាំងស្មើនឹង10គីឡូអញ្ចឹងគេព្រោះពូជ100គីឡូទៅគេច្រូតបានតែ10គីឡូទេអញ្ចឹងយើងឃើញថាលទ្ធផលរបស់ពួកគេគឺតិចបំផុតហើយពួកគេនឹងត្រឡប់ទៅជាខ្វះខាតដោយសារតែពួកគេមានចិត្តលោភលន់មួយទៀតនៅក្នុងខ11និងខ12សូមផ្ទៀងជាមួយខ្ញុំវេទនាដល់ពួកអ្នកដែលក្រោកឡើងពីព្រលឹមស្រាងដើម្បីតែនឹងរកគ្រឿងស្រវឹងហើយអត់ងងុយតារាដល់យកជ្រៅតើតើឆេះរោរៀលដោយសារស្រាទំពាំងបាជូជាពួកអ្នកដែលមានសុំប៉ិនក្រាប់ខ្លុយនឹងស្រាទំពាំងបាជូក្នុងការស៊ីលៀងរបស់គេតែគេមិនយកចិត្តទុកដាក់ចំពោះស្នាដៃរបស់ព្រះយេហូវ៉ាទេក៏មិនពិចារណាពីការដែលប្រហោះទ្រង់ធ្វើដែរនៅត្រង់នេះចង់សម្ដៅទៅលើពួកអ្នកដែលឆ្លក់វង្វេងនឹងគ្រឿងស្រវឹងនឹងការស៊ីលៀងពួកគេក្រោកពីព្រលឹមផឹកស៊ីរហូតដល់យប់ជ្រៅពួកគេຕົកចិត្តអត់ងុយឲ្យតែបានផឹកស្រាគេផឹកស្រារហូតទាល់តែជាតិស្រានឹងឆេះរោលរៀលពេញនៅក្នុងខ្លួនរបស់ផងពួកគេពួកគេផឹកទាល់តែបាត់បង់ស្មារតីមិនដឹងថាខ្លួនឯងជានរណាយើងឃើញថានៅក្នុងព្រះគម្ពីរយូស្វេចំពោះ1ខ9ព្រះអង្គបានឲ្យពួកគេសង្ឃឹមគិតទៅលើព្រះបន្ទូលព្រះអង្គទាំងយប់ទាំងថ្ងៃប៉ុន្តែនៅត្រង់ចំណុចនេះគឺពួកគេបានផឹកស្រាទាំងយប់ទាំងថ្ងៃវិញគឺមិនបានពិចារណាទៅលើព្រះបន្ទូលរបស់ព្រះនោះទេមិនតែប៉ុណ្ណោះពួកគេបានមានភ្លេងទុកជាគ្រឿងកំដរអារម្មណ៍អណ្ដែតអណ្ដូងនិងរវល់រវាយថែមទៀតអញ្ចឹងយើងឃើញថាការទាំងអស់នេះពួកគេបានបង្ហាញពីអំពើដែលមិនល្អដែលសង្គមអំពើអញ្ចឹងបើសិនណាយើងគិតមកពីសម័យបច្ចុប្បន្ននេះវិញយើងឃើញថាស្រានឹងការជប់លៀងធ្វើឲ្យមនុស្សសប្បាយរីករាយជាខ្លាំងពួកគេមានស្រាមានគ្រឿងខ្លែងនិងមានភ្លេងកំដរពិតជាធ្វើឲ្យអារម្មណ៍គេអណ្ដែតអណ្ដូងជាមួយនឹងបទចម្រៀងកែវស្រារបស់ផងគេអុកទៅអុកមកអញ្ចឹងធ្វើឲ្យពួកគេនឹងសប្បាយរីករាយអត់ខ្វល់ពីអ្វីៗទាំងអស់អញ្ចឹងដូច្នេះលទ្ធផលដែលពួកគេបានប្រព្រឹត្តបែបនោះយើងឃើញនៅក្នុងខ13និង14បានបង្ហាញយ៉ាងច្បាស់ថាហេតុនោះបានជារាជរបស់អញបានត្រូវចាប់ទៅជាឈ្លើយគឺដោយព្រោះគេខ្វះប្រាជ្ញាពួកអ្នករងរឿងត្រូវអត់គ្មានរហិតរហៃទៅហើយពួកបណ្ដាជនណែនណាំក៏ខាត់កដោយស្រីកាត់ដូច្នេះស្ថានឃុំប្រលឹងមនុស្សស្លាប់បានរីកធំឡើងព្រមទាំងហាមាត់យ៉ាងធំហួសប្រមាណឯពួករងរឿងឧត្តមពួកណែនណាំតាំងតាក់ពួកអត់ថឹកនៅពួកអ្នកដែលរីករាយសប្បាយក្នុងពួកគេក៏ចុះទៅតាមនោះដែរពួកគេគឺត្រូវទទួលសេចក្តីវេទនាដែលព្រោះត្រង់នឹងចាត់ពួកសត្រូវឲ្យមកបំផ្លាញពួកគេហើយនឹងត្រូវចាប់គេទៅជាឈ្លើយថែមទៀតហើយពួកគេនឹងត្រូវអត់ធ្មៀនចំពោះអ្នកដែលមានឋានៈខ្ពស់ពួកឧត្តមឧត្តមពួកគេមានចិត្តលោភលន់មានទ្រព្យសម្បត្តិច្រើនគេនឹងធ្លាក់ទៅក្នុងឋានឃុំព្រលឹងមនុស្សស្លាប់សេចក្តីស្លាប់នឹងស៊ីគេហើយមនុស្សទៀងត្រង់នឹងជន់ឈ្លីគេដែរទីឃើញនៅក្នុងគម្ពីរកាលចំពោះទី49បានបង្ហាញពីការនេះហើយនៅក្នុងខ16បានបង្ហាញថាតែព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់បានដំណើរឡើង
ដោយសេចក្តីយុត្តិធម៌គឺព្រះតបរិសុទ្ធទ្រង់បានរាប់ជាបរិសុទ្ធដោយសេចក្តីសុចរិតវិញចំណុចត្រង់នេះចង់បង្ហាញថាបើទោះបីជារាជរបស់ផងព្រះអង្គត្រូវបន្ទាបចុះពួកគេពេញដោយអំពើបាបពួកគេបានប្រព្រឹត្តការជាច្រើនដែលខុសនឹងបំណងប្រាថ្នារបស់ផងព្រះអង្គយ៉ាងណាក៏ដោយប៉ុន្តែព្រះនាមរបស់ផងព្រះអង្គនៅតែដំណើរឡើងព្រះនាមរបស់ផងព្រះអង្គនៅតែបរិសុទ្ធព្រះនាមរបស់ផងព្រះអង្គនៅតែសុចរិតអញ្ចឹងកាលនេះយើងមិនអាចអំពើបាបរបស់យើងមិនអាចធ្វើឲ្យព្រះនាមរបស់ផងព្រះអង្គមកអបណៈមកដោយពួកយើងនោះទេអញ្ចឹងព្រះនាមរបស់ផងព្រះអង្គនៅតែដំណើរឡើងជានិច្ចមួយទៀតនៅក្នុងខ18សូមស្ទៀងជាមួយខ្ញុំវេទនាដល់ពួកអ្នកដែលអូសទាញសេចក្តីសុចរិតដោយខ្សែជាសេចក្តីភូតផលហើយអំពើបាបដោយខ្សែលៀមប្រទេសនៅក្នុងខនេះចង់បង្ហាញថាពួកគេជាមនុស្សដែលរស់នៅដោយគ្មានមនសិការមានន័យថាពួកគេរស់នៅដោយមិនដឹងខុសត្រូវអ្វីទាំងអស់គេចូលចិត្តប្រព្រឹត្តអំពើអាក្រក់ជាជាងការប្រព្រឹត្តល្អអំពើបាបដែលពួកគេបានប្រព្រឹត្តគឺច្រើនរហូតដាក់ខ្សែអូសនឹងប្រទេសរាល់ថ្ងៃអំពើបាបរបស់ពួកគេតែងតែអូសទាញគេលួងលោមគេទៅប្រព្រឹត្តអំពើបាបទៅប្រព្រឹត្តទៅអំពើបាបនៅចាំពួកគេរាល់ថ្ងៃអញ្ចឹងពួកគេត្រូវបានអំពើបាបលួងលោមគេរាល់ថ្ងៃគេបានប្រព្រឹត្តខុសដោយមិនដឹងខ្លួនអ្វីទាំងអស់រីឯនៅក្នុងខ19បានបង្ហាញថាពួកអ្នកដែលថាចូលឲ្យប្រញាប់ឡើងឲ្យត្រង់បង្ហើយការឲ្យឆាប់ចុះដើម្បីឲ្យយើងបានឃើញនឹងភ្នែកចូលឲ្យគំនិតរបស់ព្រះដល់បរិសុទ្ធនៃសាសន៍អ៊ីស្រាអែលចូលមកចិត្តហើយមកដល់ចុះឲ្យយើងបានស្គាល់ផងពាក្យសម្ដីរបស់ផងគេដែលនិយាយនៅត្រង់នេះគឺគេនិយាយដូចជាមនុស្សល្ងីល្ងើពួកគេនិយាយអួតក្អេងក្អាងពួកគេនិយាយមើលងាយចំពោះអំណាចវិជ្ជាស្ថានរបស់ព្រះលើពីនេះទៀតពួកគេបាទមិនបានគោរពនិងកោតខ្លាចចំពោះព្រះនាមទ្រង់ព្រះទេសោះពួកគេថែមទាំងនិយាយឌឺដងចំពោះព្រះជាម្ចាស់ថាឲ្យព្រះអង្គធ្វើកិច្ចការរបស់ផងព្រះអង្គឲ្យលឿនលឿនទៅគេបង្ខំព្រះឲ្យព្រះអង្គធ្វើកិច្ចការរបស់ផងព្រះអង្គឲ្យលឿនលឿនទៅដើម្បីឲ្យពួកគេបានឃើញផ្ទាល់នឹងភ្នែកថាតើព្រះរបស់អ៊ីស្រាអែលនឹងមានអំណាចខ្លាំងប៉ុណ្ណានេះគឺជាអំពើបាបរបស់ផងពួកគេមួយទៀតអំពើបាបរបស់ផងគេមួយទៀតនៅក្នុងខ20សូមផ្ទៀងជាមួយខ្ញុំវេទនាដល់ពួកអ្នកដែលរាប់សេចក្តីអាក្រក់ថាជាល្អហើយសេចក្តីល្អថាជាអាក្រក់ជាពួកអ្នកដែលយកសេចក្តីងងឹតជាពន្លឺហើយយកពន្លឺជាងងឹតក៏យកសេចក្តីជូរចត់ជាផ្អែមហើយយកផ្អែមជាជូរចត់វិញខនេះបានបង្ហាញថាពួកគេនឹងជួបសេចក្តីវេទនាដោយសារពួកគេបានបំផ្លាស់ច្បាប់របស់ព្រះទៅជាច្បាប់ព្រៃឃ្លានេះចង់មានន័យថាពួកអ៊ីស្រាអែលលែងប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៀតហើយពួកគេបានបោះបង់ចោលក្បួនច្បាប់របស់ព្រះហើយមកប្រព្រឹត្តតាមក្បួនច្បាប់របស់ខ្លួនឯងនេះមិនខុសអ្វីពីគូស្នេហ៍ជនជាតិបរទេសមួយគូពួកគេបានរស់នៅជាមួយគ្នាយ៉ាងសុខសាន្តដោយមិនបានរៀបការទៅតាមច្បាប់ទម្លាប់នោះទេប៉ុន្តែគេគិតថាអ្វីដែលសំខាន់សម្រាប់គេគឺពួកគេរស់នៅជាមួយគ្នាយ៉ាងសុខសាន្តនោះគ្រប់គ្រាន់ហើយសម្រាប់ពួកគេអញ្ចឹងយើងឃើញថាពួកគេមិនបានឲ្យតម្លៃទៅលើពិធីអតិថិភាពសោះពួកគេគិតថាពិធីអតិថិភាពគឺជារឿងមួយដែលសាមញ្ញក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់គឺព្រះអង្គឲ្យតម្លៃទៅលើពិធីអតិថិភាពនេះណារឿងនេះប្រៀបដូចជាពួកអ៊ីស្រាអែលបែបដូច្នោះដែរពួកគេកំពុងតែរស់នៅហើយធ្វើអ្វីអ្វីទៅតាមច្បាប់របស់ខ្លួនឯងដែលពួកគេបង្កើតដោយខ្លួនឯងពួកគេមិនបានប្រព្រឹត្តទៅតាមច្បាប់ក្រឹត្យវិន័យរបស់ព្រះជាម្ចាស់ទេស្របសេចក្តីមកយើងឃើញថាតាមរយៈការបកស្រាយខាងលើនេះបានបញ្ជាក់យើងទាំងច្បាស់ថាព្រះជាម្ចាស់ទ្រង់ពិតជាខកចិត្តចំពោះអ៊ីស្រាអែលជាខ្លាំងដោយសារពួកគេបានខ្លាយទៅជាទំពាំងបញ្ជូព្រៃពួកគេជ្រើសរើសតាមសាសប្រព្រឹត្តតាមសាសនតីដោយបោះបង់ចោលព្រះជាម្ចាស់គឺពួកគេនឹងរស់នៅដោយមានចិត្តលោភលន់ពួកគេរស់នៅដោយវង្វេងនឹងទ្រព្យសម្បត្តិពួកគេរស់នៅដោយសេចក្តីអំនួតហើយរស់នៅដោយមិនកោតខ្លាចចំពោះព្រះជាម្ចាស់ហើយដូច្នេះហើយព្រះអង្គនឹងដាក់ឲ្យពួកគេជួបនៅសេចក្តីវេទនាជាច្រើននៅក្នុងជីវិតរបស់ផងពួកគេដើម្បីឲ្យពួកគេដឹងថាព្រះអង្គស្អប់អំពើបាបរបស់ផងពួកគេហើយទ្រង់ក៏ចង់ឲ្យគេស្មោះត្រង់នឹងដើរតាមព្រះជាម្ចាស់ផងដែរយើងឃើញថានៅក្នុងព្រះគម្ពីរអេសាយជំពូក5ខ1ដល់ខ20នេះយើងមើលឃើញថាព្រះជាម្ចាស់ទ្រង់ជាព្រះដែលមានគ្រប់ទាំងអំណាចវិជ្ជាស្ថានទ្រង់បរិសុទ្ធទ្រង់ស្មោះត្រង់ទ្រង់សុចរិតហើយទ្រង់យុត្តិធម៌
ព្រះអង្គបានមើលថែរក្សាវិញ្ញាណរបស់ផងព្រះអង្គគ្រប់ពេលវេលាទ្រង់ជាព្រះដែលស្អប់អំពើបាបព្រះអង្គចង់ឲ្យវិញ្ញាណរបស់ផងទ្រង់រស់នៅដោយភាពបរិសុទ្ធរស់នៅក្នុងភាពសុចរិតរស់នៅក្នុងភាពយុត្តិធម៌នៅចំពោះព្រះអង្គព្រះអង្គព្រះជាម្ចាស់ព្រះអង្គមានអំណាចលើអំពើបាបនៅពេលដែលវិញ្ញាណរបស់ផងព្រះអង្គបានប្រព្រឹត្តអំពើបាបព្រះអង្គមានសិទ្ធិនឹងដាក់ទោសដល់ពួកគេហើយឲ្យពួកគេទទួលនៅសេចក្តីវេទនាដោយព្រោះតែព្រះអង្គចង់ឲ្យពួកគេបានវិលមកមកត្រង់វិញប៉ុណ្ណោះអញ្ចឹងយើងឃើញថាអ៊ីស្រាអែលវិញពួកគេបានឆ្លើយតបចំពោះព្រះយ៉ាងដូចម្ដេចពួកគេជាមនុស្សដែលមិនស្ដាប់បង្គាប់ព្រះអង្គពួកគេធ្វើតាមសាសនាដីមិនធ្វើតាមព្រះព្រះអង្គចង់គេរស់នៅបរិសុទ្ធប៉ុន្តែពួកគេមិនរស់នៅដោយបរិសុទ្ធតាមព្រះអង្គទេពួកគេគឺជាក្រុមមនុស្សដែលពោពេញទៅដោយអំពើបាបមានចិត្តរឹងចេះមិនស្ដាប់បង្គាប់តាមព្រះជាម្ចាស់គឺពួកគេបានខ្លាចទៅជាសត្វដែលមានក្បាលរឹងហើយពួកគេធ្វើអ្វីទៅតាមចិត្តរបស់ខ្លួនឯងពួកគេនឹងរស់នៅដោយមិនកោតខ្លាចចំពោះព្រះជាម្ចាស់ផងទៅសោះយ៉ាងណាមិញយើងមើលឃើញថាអ៊ីស្រាអែលបានខ្លាចទៅជាទំពាំងបញ្ជូនព្រៃតែព្រះអង្គមិនប្រាថ្នាចង់បានសោះឡើយពួកគេបានវង្វេងចេញពីព្រះពួកគេមិនបានធ្វើពួកគេបានធ្វើការអាក្រក់ជាច្រើនទាស់នឹងបំណងប្រហារតីរបស់ផងទ្រង់ប៉ុន្តែផ្ទុយពីពួកអ៊ីស្រាអែលដែលព្រះអង្គបានចាត់ម្នាក់ដែលជាព្រះអង្គគឺជាទំពាំងបញ្ជូនដ៏ពិតហើយដំណែងជាទំពាំងបញ្ជូនព្រៃដូចជាអ៊ីស្រាអែលនោះទេនោះគឺជាអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គគឺជាព្រះដែលបានយាងមកស្ដាប់បង្គាប់ដល់ប្រជាម្ចាស់ 100% ព្រះអង្គស្ដាប់បង្គាប់ដូចដែលយើងបានឃើញនៅក្នុងយូហានជំពូក15ខ1បានបង្ហាញយ៉ាងច្បាស់ថាខ្ញុំជាដើមទំពាំងបញ្ជូនដ៏ពិតហើយព្រះបិតាខ្ញុំជាអ្នកដាំយើងឃើញថាព្រះយេស៊ូវជាដើមទំពាំងបញ្ជូនដ៏ពិតប្រកបមែនហើយព្រះបិតាទ្រង់បានចាត់ឲ្យទ្រង់មកនៅផែនដីនេះចាំយើងឃើញថានៅពេលដែលព្រះអង្គទទួលបំជំនួយទឹកមានសម្លេងមួយបាននិយាយមកកាន់ព្រះយេស៊ូវថានេះជាកូនស្មួនគីអានជាទីពេញចិត្តអានណាព្រះយេស៊ូវគឺជាកូនស្មួនគីរបស់ព្រះវរបិតានោះមានន័យថាព្រះយេស៊ូវស្ដាប់បង្គាប់និងធ្វើតាមបំណងព្រះហឫទ័យរបស់ផងទ្រង់ 100% ដែលយើងឃើញនៅក្នុងយូហានជំពូក5ខ36បានបង្ហាញពីការនេះព្រះយេស៊ូវបានធ្វើតាមការចាត់ឲ្យមកផែនដីតាមបំណងព្រះហឫទ័យព្រះវរបិតានេះមិនដូចជាពួកអ៊ីស្រាអែលដែលពួកគេមិនបានធ្វើតាមបំណងព្រះហឫទ័យព្រះនោះទេយើងមើលឃើញនៅក្នុងជីវិតព្រះយេស៊ូវព្រះអង្គជាព្រះដែលបរិសុទ្ធព្រះអង្គមិនបានប្រព្រឹត្តអំពើបាបណាមួយឬកំហុសណាមួយនោះឡើយទោះបីជាព្រះវរបិតាបានបញ្ជូនទ្រង់មកនៅលើផែនដីនេះដែលពោពេញទៅដោយអំពើបាបយ៉ាងណាក៏ដោយក៏ព្រះអង្គមិនបានប្រព្រឹត្តការអាក្រក់ណាមួយទោះនឹងបំណងព្រះហឫទ័យរបស់ព្រះវរបិតានោះដែរចុះចំណាយយើងវិញតើយើងធ្វើយ៉ាងដូចម្តេចដើម្បីឲ្យយើងគាត់ព្រះហឫទ័យរបស់ព្រះជាម្ចាស់បានជាពិតប្រាកដយើងមិនអាចពឹងផ្អែកលើខ្លួនឯងដើម្បីជួយខ្លួនឯងឲ្យបានបរិសុទ្ធជួយខ្លួនឯងឲ្យសុចរិតឬជួយខ្លួនឯងឲ្យខ្លួនឯងមានភាពយុត្តិធម៌នៅចំពោះព្រះនោះទេគឺយើងអាចពឹងផ្អែកលើព្រះជាម្ចាស់តែមួយអង្គត់ដើម្បីឲ្យជួយយើងក្នុងការដែលដឹកនាំយើងដើរទៅតាមផ្លូវរបស់ផងព្រះអង្គប្រសិនបើយើងពឹងផ្អែកលើខ្លួនឯងនោះយើងនឹងបរាជ័យដូចជាពួកអ៊ីស្រាអែលហើយក៏នឹងត្រូវទទួលសេចក្តីវេទនាដោយពួកគេនោះដែរបងប្អូនជាទីស្រឡាញ់អើយជាពិតប្រាកដខ្ញុំក៏មានបាបបងប្អូនទាំងអស់គ្នាក៏មានបាបចូលឲ្យយើងទាំងអស់គ្នាបានមើលគំរូពីព្រះយេស៊ូវគ្រីស្ទដែលប្រអប់បានយាងមកដោយការស្ដាប់បង្គាប់និងចុះចូលតាមព្រះវរបិតា 100% ហើយយើងមិនត្រូវតាំងចិត្តរឹងដូចជាពួកអ៊ីស្រាអែលដែលមិនព្រមស្ដាប់បង្គាប់តាមព្រះជាម្ចាស់នោះឡើយសូមឲ្យយើងបានបើកចិត្តហើយធ្វើតាមទ្រង់ចុះនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលប្រអប់មកប្រទានសម្រាប់យើងនៅថ្ងៃនេះសូមចូលរួមអធិដ្ឋានជាមួយខ្ញុំ